តស្រងជនជាទីមេត្រីនៅថ្ងៃសៅរ៍សប្តាហ៍នេះអ្នកនាំពាក្យក្រសួងការបរទេសចិនបានឲ្យដឹងថាប្រធានាធិបតីបេឡារុសលោកលូកាសិនកូនឹងធ្វើដំណើរទស្សនកិច្ចផ្លូវរដ្ឋទៅកាន់ប្រទេសចិននៅប៉ុន្មានថ្ងៃខាងមុខក្រសួងការបរទេសចិននៅថ្ងៃសៅរ៍សប្តាហ៍នេះបានឲ្យដឹងថាប្រធានាធិបតីបេឡារុសលោកអេលិចសាន់ដឺលូកាសិនកូនឹងបំពេញទស្សនកិច្ចផ្លូវរដ្ឋទៅកាន់ប្រទេសចិននៅថ្ងៃទី28ខែកុម្ភៈនេះស្របពេលមានការព្រួយបារម្ភកាន់តែខ្លាំងថាបេឡារុសអាចនឹងត្រូវបានបង្ខំឲ្យចូលរួមជាមួយរុស្ស៊ីនៅក្នុងសង្គ្រាមឈ្លានពានអ៊ុយក្រែន។នេះបើយោងតាមការចុះផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃសៅរ៍ទី25ខែកុម្ភៈឆ្នាំ2023បើតាមអ្នកនាំពាក្យក្រសួងការបរទេសចិនលោកស្រីហួឈុនយីងដំណើរទស្សនកិច្ចរបស់លោកលូកាសិនកូនឹងធ្វើឡើងតបតាមការអញ្ជើញរបស់ប្រធានាធិបតីចិនលោកស្រីហួបានគូបញ្ជាក់យ៉ាងដូចនេះថាតបតាមការអញ្ជើញរបស់ប្រធានាធិបតីចិនលោកស៊ីជីនពីងប្រធានាធិបតីបេឡារុសលោកអេលិចសាន់ដឺលូកាសិនកូនឹងបំពេញទស្សនកិច្ចផ្លូវរដ្ឋមួយមកកាន់ប្រទេសចិនពីថ្ងៃទី28ខែកុម្ភៈដល់ថ្ងៃទី2ខែមីនាលោកលូកាសិនកូគឺជាសម្ព័ន្ធមិត្តម្នាក់របស់លោកពូទីននិងបានបង្ហាញការគាំទ្រចំពោះសង្គ្រាមឈ្លានពានរបស់រុស្ស៊ីនៅអ៊ុយក្រែនបេឡារុសសប្តាហ៍ថ្ងៃពឹងផ្អែកយ៉ាងខ្លាំងលើទីក្រុងមូស្គូទាំងសេដ្ឋកិច្ចនិងនយោបាយគូបញ្ជាក់ថាសេចក្តីថ្លែងការណ៍ដាច់ដោយឡែកមួយទៀតរបស់ក្រសួងការបរទេសចិនដែលចេញផ្សាយក្រោយជំនួបរវាងរដ្ឋមន្ត្រីការបរទេសចិនលោកជីនកាំងនិងសមាភិកីបេឡារុសលោកសឺហ្គៃអាឡៃនិកកាលពីថ្ងៃសុក្រទី24ខែកុម្ភៈក៏បានបញ្ជាក់ដែរថាចិនមានបំណងធ្វើការជាមួយបេឡារុសលើការពង្រឹងការជឿជាក់គ្នាទៅវិញទៅមកខាងនយោបាយកាលពីខែកញ្ញាឆ្នាំ2022លោកស៊ីជីនពីងនិងលោកលូកាសិនកូបានប្រកាសពីភាពជាដៃគូយុទ្ធសាស្ត្រគ្រប់រដូវកាលនៅពេលដែលមេដឹកនាំនៃប្រទេសទាំងពីរជួបគ្នានៅទីក្រុងសាម៉ាកាន់នៃប្រទេសអ៊ូបេគីស្ថាន។